channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបគ្នានៅព័ត៌មានកំសាន្តតារាថៃលំៃមីនជីលីដាក្រុមគ្រឿងពេជ្រតម្លៃជាងកន្លះលានដុល្លារពេលបង្ហាញវត្តមាននៅកម្ពុជាជាលើកទី2ភ្នំពេញវត្តមានមកកាន់ប្រទេសកម្ពុជាជាលើកទី2របស់កម្ពុជាតារាសម្ដែងថៃកញ្ញាមីនជីលីដាបានធ្វើឲ្យម្នាក់ម្នាក់មានការចាប់អារម្មណ៍យ៉ាងខ្លាំងដោយសារតែកញ្ញាបានបង្ហាញខ្លួននៅក្នុងពិធីពីពណ៌គ្រឿងពេជ្រ Chatter Dance Game កាលពីថ្ងៃទី12ដុល្លារមុននេះដែលជាពិធីចម្រុះដោយមានវត្តមានសិល្បករនិងភ្ញៀវកិត្តិយសអ្នកមុខអ្នកការយ៉ាងច្រើនកកអ្វីដែលគេកាន់តែចាប់អារម្មណ៍ថែមទៀតគឺគ្រឿងពេជ្រដែលនាងពាក់ជាប់ខ្លួនក្នុងកម្មវិធីនោះគឺមានតម្លៃរហូតដល់ជាងកន្លះលានដុល្លារនិងត្រូវបានប្រកាសថាជាឈុតពេជ្រដែលមានតែមួយនៅលើប្រឆ្នាចេញពីត្បូងពេជ្រមន្ដរានិងត្បូងផារ៉ាដាដែលជាត្បូងដ៏មានតម្លៃនិងជាត្បូងលាក់បាំងក្នុងកាដីដ៏កម្រលោកស្រីម៉ៅពូពេញអគ្គនាយិកាហាងពេជ្រចក្រដេកេមបានបកស្រាយបញ្ជាក់ថានេះជាលើកទី6ហើយដែលហាងពេជ្ររបស់អ្នកស្រីតាំងពីពណ៌គ្រឿងពេជ្រនៅកណ្ដាលរាជធានីភ្នំពេញដោយបានធានាឆ្នៃឈុតពេជ្រដ៏អស្ចារ្យក្នុងពិភពពេជ្រដើម្បីបង្ហាញថាប្រទេសកម្ពុជាក៏មានគ្រឿងពេជ្រដ៏អស្ចារ្យមិនខុសពីបណ្ដាប្រទេសធំៗមួយឈុតពីហាងពេជ្រ Chatter The Game ដែលតារាថៃកញ្ញាមីនជីលីដាពាក់ក្នុងពិធីបង្ហាញខ្លួននោះមានតម្លៃជាងកន្លះលានដុល្លារដោយប្រភេទពេជ្រដែលយកមកឆ្នៃសម្រាប់មួយឈុតនេះក៏ឆ្នៃពីត្បូងពេជ្រដ៏កម្រក្នុងលោកនៅក្នុងវិស័យគ្រឿងពេជ្រអ្នកស្រីថាមួយឈុតនេះត្រូវបានចាត់ទុកថាជាម៉ូដដែលមានតម្លៃមួយលើលោកដោយសំបីតែការរចនាក៏អាចនិយាយបានថាគ្មានពីរប្រចាំការឆាតើដេកេមផងដែរក្រៅពីឈុតគ្មានពីររបស់តារាថៃមានជីលីដាបណ្ដាឈុតដែលលក់បញ្ចុះតម្លៃនៅក្នុងពិព័រណ៍នោះក៏ត្រូវបានអ្នកស្រីបញ្ជាក់ប្រសិនតែជាឈុតប្រចាំខាងឆាតើដេកេមដ៏ល្អឥតខ្ចោះលោកស្រីថាតាមពិព័រណ៍របស់ខាងពេជ្រឆាតើដេកេមមិនត្រឹមតែបង្ហាញពីសន្ទុះរីកចម្រើននៃទីផ្សារពេជ្រនៅកម្ពុជាតែក៏ជាចំនួនរបស់អតិថិជនដើម្បីបង្ហាញថាកម្ពុជាមានតែចម្រើនក្នុងវិស័យគ្រឿងពេជ្រនេះធ្វើឡើងពីថ្ងៃនៅភោជនីយដ្ឋានតូផាក់ដោយនៅថ្ងៃទី6ដុល្លារក៏មានវត្តមានកំពូលតារាថៃល្បីល្បាញគឺលោកប៊ុនថារ៉ាផតបង្ហាញខ្លួនកំពូលតារាសម្ដែងថៃកញ្ញាមីនជីលីដាបង្ហាញអារម្មណ៍រំភើបយ៉ាងខ្លាំងដែលបានក្រោកឈុតគ្រឿងពេជ្រដែលជាម៉ូដមានតែមួយលើលោកប្រចាំហាង Chatter The Game កញ្ញាជប់ចិត្តជាងគេគឺចិញ្ចៀនដែលនាងបានពាក់ដោយសារតែចិញ្ចៀនមួយវងនេះជាត្បូងផារ៉ាដាដែលជាត្បូងពេជ្រមានតម្លៃលាក់ក្នុងសកលខេត្តໃດដែលត្រូវបានគេរកឃើញប្រមាណជាង40ឆ្នាំចុងក្រោយThank you.
សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា